បាទសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាក្រោយផ្ទុះនឹងការរិះគន់ថតរឿងទុំទាវ2021តេងដាណាចេញមុខសុំទោសជាសាធារណៈថែមទាំងនិយាយថាប៉ិតណាស់ដោយដែលអ្នកស្គាល់រួចមកហើយអំពីបងប្អូនស្រីចំនួន2នាក់ដែលល្បីទទួលបានកម្រៃយ៉ាងច្រើនសន្ធឹកសន្ធាប់អំពីការរកស៊ីលក់លេតាមអនឡាញនោះគឺចៃជីនិងតេងដាណាហៅចៃមីជាក្មួយនឹងគ្នានោះក្នុងពេលថ្មីថ្មីនេះអ្នកទាំងពីរបានសម្ដែងរឿងទុំទាវ2021ជាមួយនឹងមិត្តភក្តិជាច្រើនតែផ្ទុយទៅវិញបន្ទាប់ពីផុសបានត្រឹមតែ4ម៉ោងប៉ុណ្ណោះអ្នកទាំងពីរបានសម្រេចចិត្តលុបវីដេអូរឿងនោះចោលក៏ព្រោះតែទទួលរងនឹងការរិះគន់ជាច្រើនពីមហាជនដែលថារឿងនោះរឿងជ្រុលហួសអំពីវប្បធម៌ប្រពៃណីខ្មែរជាច្រើនរួមទាំងការមិនឲ្យតម្លៃសម្រាប់សាសនាព្រះពុទ្ធផងដែរព្រោះនៅក្នុងរឿងនោះក៏មានវត្តមានតួអង្គតែងសម្ដែងជាព្រះសង្ឃផងដែរគូបញ្ជាក់ផងដែរថានេះពិតជាល្អក៏ព្រោះថារូបនាងបានលុបវីដេអូនោះចោលព្រមទាំងបានចេញមុខសុំទោសជំនួសក្រុមការងារទាំងអស់សុំទោសដល់មហាជនថារូបនាងពិតជាជ្រុលហួសពិតមែនហើយណាមួយរឿងនោះគ្រាន់តែចង់សម្ដែងជាកំប្លែងតែប៉ុណ្ណោះតែដោយសារតែមានវត្តមានព្រះសង្ឃក្នុងនោះទើបមើលទៅហាក់បីដូចជារឿងខុសឆ្គងបន្តិចជាមួយនឹងគ្នានេះកញ្ញាអមីក៏បានអរគុណជាខ្លាំងដល់អ្នកគាំទ្រទាំងឡាយដែលបាននិយាយគាំទ្រក្រុមរបស់នាងហើយបងបងដែលបានរិះគន់ក្នុងន័យស្ថាបនាថែមទៀតផងលើសពីនេះរូបនាងបានសំណុំពរឲ្យពេកផ្សេងៗដែលយកវីដេអូរបស់នាងទៅផុសបន្តនោះត្រូវលុបចោលក្នុងរយៈពេល24ម៉ោងបើមិនដូច្នេះទេរូបនាងនឹងធ្វើទៅតាមច្បាប់ខាងក្រោមនេះគឺជាសារ Facebook របស់អាមីដែលជាប្អូនស្រីបង្កើតរបស់ជីបានរៀបរាប់យ៉ាងដូចនេះថារឿងទុំទាវ2021អរគុណសម្រាប់មតិរិះគន់ដើម្បីស្ថាបនាហើយក៏សុំទោសរាល់កំហុសឆ្គងរបស់ក្រុមសម្ដែងពួកខ្ញុំដោយសារតែពួកខ្ញុំមិនបានដឹងអញ្ចឹងវីដេអូគឺខ្ញុំបានលុបរួចហើយសម្រាប់អ្នកដែលចម្លងយកទៅផុសតនិយាយជេរដៀលជាសាធារណៈទុកពេលឲ្យ24ម៉ោងសម្រាប់លុបចោលបើមិនលុបនៅតែបន្តបង្ខូចគេឈ្មោះខ្ញុំនៅក្នុងសាធារណៈគឺមេធាវីនឹងចាត់ចែងទៅតាមផ្លូវច្បាប់ព្រោះក្រុមសម្ដែងពួកខ្ញុំបានដឹងនៅកំហុសឆ្គងហើយក៏លុបចោលភ្លាមភ្លាមដែរតែបើនៅតែមានចេតនាយកទៅកាត់តបង្ខោះទៀតត្រៀមខ្លួនប្រឈមនៅនឹងមុខច្បាប់ទៅចំឡងកាត់តបង្ខោះជាសាធារណៈដោយគ្មានការអនុញ្ញាតពីម្ចាស់ដើមធ្វើឲ្យប៉ះពាល់ដល់គេឈ្មោះនិងកិត្តិយសរក្សាសិទ្ធិដោយក្រុមសម្ដែងផ្ទាល់ដោយក្តីគោរពពីតេងដាណាបាទនេះគឺជាសារនៅក្នុង Facebook ជាការសុំទោសរបស់អាមីដែលជាប្អូនស្រីបង្កើតរបស់ជីហើយក៏សូមឲ្យអ្នកដែលយកវីដេអូទៅផុសតសូមមេត្តាលុបចេញផងព្រោះថារូបនាងបានដឹងនៅកំហុសឆ្គងហើយបាទនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2021នេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញលិខិតអញ្ជើញក្រុមសម្ដែងរបស់ជីទៅចូលបំភ្លឺនៅថ្ងៃពុធទី10ខែកុម្ភៈឆ្នាំ2021ខាងមុខនេះហើយហើយយើងនឹងរង់ចាំមើលលទ្ធផលបន្ទាប់ពីមានការបំភ្លឺអំពីក្រុមមួយនេះហើយយើងសង្ឃឹមថាក្រសួងនឹងមានវិធានការដ៏ល្អមួយសម្រាប់ក្រុមសម្ដែងរបស់ជីបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថារ៉េតស៊ូសាណានិងតន់ចាន់សីមាទាំងសម្រស់និងបទចម្រៀងប្រជែងគ្នាមិនធម្មតាគណៈពេលនេះផលិតកម្មធំ2កំពុងតែប្រជែងគ្នាទាំងផលិតកម្មនិងតារាចម្រៀងគឺហងមាសមានតួឯកខេមរៈស្រីមុនគណៈពេល Galaxy មានលោកព្រាបសវ័តនោះគេក៏សម្គាល់ឃើញថាសម្រាប់តារាចម្រៀងស្រីវ័យក្មេងរបស់ហងមាសគឺមានរ៉េតស៊ូសាណាហើយ Galaxy មានកញ្ញាតន់ចាន់សីមាដណ្ដើមគ្នាធ្វើជាតួឯកប្រចាំផលិតកម្មនីមួយៗរៀងរៀងខ្លួនរ៉េតស៊ូសាណាត្រូវបានទស្សនិកជនមើលឃើញថាជាតារាចម្រៀងស្រីតែម្នាក់គត់សម្រាប់រដូវ COVID-19 នេះដែលរូបនាងមានសន្ទុះជាងគេនៅក្នុងចំណោមតារាស្រីនៅហងមាសស្របពេលដែលតារាផ្សេងផ្សេងទៀតប្រឈមនឹងភាពស្ងប់ស្ងាត់
Red Susanna មិនត្រឹមតែរក្សាលំនឹងទីផ្សារចម្រៀងបានល្អទេប៉ុន្តែរូបនាងក៏ក្តោបបានទីផ្សារ Sport ធំធំក្នុងដៃឡើងណែនផងដែរទើបធ្វើឲ្យរូបនាងមានលទ្ធភាពទិញផ្ទះមួយចុងតម្លៃខ្ទង់500,000 ដុល្លារប៉ុន្តែសម្រាប់តម្លៃខ្លួនច្រៀងនៅ Concert ធំតាមខេត្តវិញនៅពេលនេះសាណាស៊ីថ្លៃមួយកម្មវិធីក្បែរ2,000 ដុល្លារតារាចម្រៀងវ័យក្មេងថ្មិញច្រពើរូបនេះច្រៀងបទចម្រៀងភាសាអង់គ្លេសធ្វើឲ្យគេចាប់អារម្មណ៍ជាងបទខ្មែរហើយកំឡុងពេលដែលគេឈ្មោះកាន់តែសុះសាយនេះគេឃើញរូបនាងកាន់តែមានស្បែកសខ្ចីរលើបលោងមាត់ខៃតែម្ដងទើបធ្វើឲ្យប្រុសកាន់តែច្រើនជ្រួលជ្រើមស្នេហ៍ចំណែកឯកញ្ញាតន់ច័ន្ទសីមានៅពេលនេះត្រូវបានអ្នកគ្រប់គ្រងផលិតកម្មកាឡាក់ស៊ីពេញចិត្តរូបនាងដោយផ្ដល់បទចម្រៀងឲ្យរូបនាងចេញស្ទើរតែរាល់ថ្ងៃតែម្ដងជាមួយតម្លៃខ្លួនរូបនាងហក់ឡើងខ្ពស់ជាង1ទៅ2ដងបើធៀបទៅនឹង Red Susanna គឺជ្រៀងមួយកម្មវិធីស៊ីថ្លៃ5,000 ដុល្លារគណៈពេលដែលថតសម្អាងការស៊ីថ្លៃ20,000 ដុល្លារលោកយឹមតស្រង់បាននិយាយថានៅពេលនេះសីមាជាតារាចម្រៀង Grade A ហើយតម្លៃខ្លួនរូបនាងបានកំណត់ហើយមិនអាចកែប្រែបានទេតាមរយៈតម្លៃខ្លួនរវាងតារាចម្រៀងកញ្ញា Red Susanna និងកញ្ញាតន់ច័ន្ទសីមានៅពេលនេះបញ្ជាក់ថាអតីតបេក្ខភាព The Voice Cambodia ទាំងពីរនៅពេលនេះគឺតន់ច័ន្ទសីមាថ្លៃខ្លួនវ៉ាដាច់ Red Susanna ប៉ុន្តែការកំណត់តម្លៃខ្លួននេះត្រូវបានអ្នកជំនាញសិល្បៈលើកឡើងថានោះជាគោលការណ៍របស់ព្រឹត្តិកម្មនីមួយៗមិនអាចគិតថាអ្នកណាថ្លៃជាងល្អជាងនោះទេលោកមិញសិទ្ធីវ៉ាន់បានប្រាប់នគរធំកាលពីថ្ងៃទី29ខែមករាថាតាមលោកយល់តម្លៃខ្លួនរបស់តារាចម្រៀងផលិតកម្មនីមួយៗគឺអាស្រ័យទៅលើផលិតកម្មរបស់គេកំណត់ហើយគេចង់ឲ្យតារារបស់គេធ្វើអីជារឿងរបស់គេប៉ុន្តែលោកថាមិនដែលបានស្គាល់ឬក៏ស្ដាប់បទចម្រៀងតន់ច័ន្ទសីមាម្ដងណានោះទេអញ្ចឹងលោកមិនអាចវាតម្លៃថាសមត្ថភាពរបស់នាងនៅកម្រិតណាបានស៊ីថ្លៃដាច់គេយ៉ាងដូចនោះចំណែកឯ Red Susanna វិញលោកធ្លាប់តែឃើញឡើងច្រៀងតាមប៉ុស្តិ៍ទូរទស្សន៍ម្ដងម្កាលដែរតែលោកក៏មិនដែលបានតាមដានអំពីសមត្ថភាពរបស់នាងឲ្យបានដិតដល់ដែរអញ្ចឹងលោកមិនអាចសន្និដ្ឋានបានថាយ៉ាងម៉េចនោះទេយ៉ាងណានៅក្នុងបទសម្ភាសន៍លើកមុនលោកមិញសិទ្ធីវ៉ាន់ថាសាណាមានចំណុចខ្លាំងត្រង់រូបសម្បត្តិស្អាតនឹងច្រៀងបទបរទេសតាក់ទាញបើបទខ្មែររូបនាងត្រូវការពេលវេលាបន្ថែមទៀតគេក៏សម្គាល់ឃើញថា Red Susanna មិនដែលបានច្រៀងជាដៃគូជាមួយលោកព្រាបសវ័តទេកំឡុងពេលដែលរួមទំនំជាមួយគ្នាស្របពេលដែលព្រាបសវ័តចូលកាឡាក់ស៊ីបានតែ4ខែនៅពេលនេះលោកបានក្លាយទៅជាដៃគូកញ្ញាតន់ច័ន្ទសីមាដែលធ្វើឲ្យសីមាកាន់តែឡើងកោតថែមទៀតចំណែកឯកញ្ញាសាណានិងតារាចម្រៀងផ្សេងទៀតកាន់តែពិបាកទប់ទល់អតីតតារាចម្រៀងពេលរាត្រីនៅហាង We Friend ដែលកំពុងតែឡើងកោតរូបនេះជាក់ជាមិនខានបាទនេះគឺជាការវាយតម្លៃនៅក្នុងឆ្នាំ2020និង2021ដែលគេឃើញថាតារានៅក្នុងផលិតកម្មចំនួន2គឺ Red Susanna និងតន់ច័ន្ទសីមាកំពុងតែមានប្រៀបហើយនឹងខ្លាយទៅជាតួឯកស្រីនៅពេលខាងមុខផងដែរសម្រាប់ផលិតកម្មនីមួយៗដែលគេឃើញសាណានៅពេលដែលគ្រប់គ្នាស្ងប់ស្ងាត់ក្នុងផលិតកម្មហងមាសសាណាបានចេញបទចម្រៀងច្រើនវេលោកទីផ្សារជាមួយនឹងកូនប្រុសទី2របស់លោកព្រាបសវ័តចំណែកឯតន់ច័ន្ទសីមាវិញក៏មិនធម្មតាដែរដែលបានចេញបទចម្រៀងឆ្លងឆ្លើយជាមួយនឹងព្រាបសវ័តនៅពេលនេះគឺជិត10បទទៅហើយបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។